តែដល់យើងមកនេះវាគ្រាន់ជាងនោះអញ្ចឹងបានន័យថាយើងស្រុកខ្មែរយើងក៏មានពេទ្យល្អៗដែរ មុនមកឯផ្លឹងហ្នឹងគាត់ដើរសិតតែគ្រា2នាក់ដល់មកឥឡូវគាត់មិនបាច់គ្រាទេគាត់ដើរបាន ខ្ញុំបាទឈ្មោះពេញទួនយឿនអាយុ65ឆ្នាំជំងឺនឹងវាច្រើនមុខណាស់បើការរៀបរាប់ទៅគឺយើងទៅយកសេវាដល់ក្រៅប្រទេសនោះ គាត់មានអាការៈជំងឺក្តៅក្តៅហើយជំងឺធំពីមុនមកគាត់មានស្ទះសរសៃស្វែនជើងដល់ក្រោយមកទៀតគាត់មើលទៅគេថាជំងឺសួតគាត់មានជំងឺសួតអូនអត់មានកម្លាំងអត់មានក្រហែងអីទេទួនដើរទៅដើរអត់ចង់រត់ទេអូនដើរបានតិចតិចព័ត៌មានបានដឹងពីមិត្តភ័ក្តិរបស់កូនគេឲ្យណែនាំមក clinic អីផ្លាស់ហ្នឹងគេណែនាំថាពេទ្យហ្នឹងជំនាញខាងសួតបានល្អពេទ្យល្អ ហ្នឹងហើយពេទ្យគេយកចិត្តទុកដាក់ ពេទ្យគេយកចិត្តទុកដាក់យើង ខ្ញុំធ្លាប់ទៅព្យាបាលនៅក្រៅប្រទេសនៅប្រទេសថៃរយៈពេល2យប់នៅនោះមិនគ្រាន់ទេក្តៅកាន់តែខ្លាំងឡើង គេឲ្យថ្នាំយើងមកលេប គេឲ្យយកថ្នាំមកលេបប៉ុន្តែដល់យើងមកនេះវាគ្រាន់ជាងនោះអញ្ចឹងបានន័យថាយើងស្រុកខ្មែរយើងក៏មានពេទ្យល្អៗដែរ ចង់ទៅប្រទេសថៃហ្នឹងដោយសារគេណែនាំថាទៅនោះទៅយើងថតអីទៅវាឃើញច្បាស់ហើយជាក់ស្ដែងអីក៏ពេទ្យគេវាជំនាញអីចឹងណាអូដល់មកដល់ពេលឥឡូវស្រុកខ្មែរយើងក៏វាមានទំនើបដូចគេដែរយើងអត់ដឹងថាតាមគេណែនាំទៅចឹងណាអូនបានយើងទៅដល់ប្រទេសថៃមកគេឲ្យថ្នាំយើងមកលេបវាអត់ធូរស្បើយទេយើងគ្រាន់តែទៅបាន12ថ្ងៃគេឲ្យថ្នាំយើងមកលេប4 10ថ្ងៃលេប4 10ថ្ងៃហើយវាអត់ធូរស្បើយទេមកព្យាបាលនៅ clinic i plus នេះឥឡូវគាត់ដើរបានគាត់លែងញ័រជើងគាត់មានកម្លាំងគ្មានកំហែងកាលមុនមក i plus ហ្នឹងគាត់ដើរសិតតែគ្រា2នាក់ដល់មកឥឡូវគាត់មិនបាច់គ្រាទេគាត់ដើរបាន តាមការពិតទៅតាំងពីមកព្យាបាលនៅនេះពេទ្យយកចិត្តទុកដាក់គឺខ្ញុំបើនិយាយពីកម្រិតប្រហែលជា65%ហើយដែលក្នុងខ្លួននឹងដែលដើរបានល្អប៉ុណ្ណឹងក្នុងខ្លួន ការក្រុមគ្រូពេទ្យដែលគាត់មកចុះមកជួយមើលយើងហ្នឹងគឺដិតដល់ណាស់គឺគ្រប់បើនិយាយទៅគ្រប់ម៉ោងគឺគ្រូពេទ្យមកសួររហូតចឹងណាគឺថាត្រង់ហ្នឹងគឺសេវាមួយល្អបានខ្ញុំចូលចិត្តមកព្យាបាលនៅទីនេះ នៅ clinic នេះអីគ្រប់លោកគ្រូពេទ្យមកពន្យល់មកភាសាយើងច្បាស់ច្បាស់យើងអាចស្ដាប់បានគាត់និយាយមួយមួយឲ្យយើងយល់ឲ្យយើងស្ដាប់បានមកមើលយើងគ្រប់ពេលវេលាអត់មានទុកយើងចោលទេ បាទខ្ញុំសូមអរគុណដល់ក្រុមគ្រូពេទ្យ ពេទ្យ ទាំងអស់ដែលខំខ្នះខ្នែងជួយព្យាបាលខ្ញុំនេះ ជាបាន ពិសេសក្រុមគ្រូពេទ្យនៅទីនេះហ្មង Air Plus ហ្នឹងមកគាត់ដែលខំជួយព្យាបាលខ្ញុំគេថាគ្រប់ពេលមកសួរសុខទុក្ខគ្រប់ពេល ពួកខ្ញុំវិញខ្ញុំចង់ចែករំលែកទៅកាន់បងប្អូននៅស្រុកខ្មែរយើងទាំងអស់គ្នានឹងឥឡូវក៏វាជឿនលឿនរីកចម្រើនបានច្រើនអញ្ចឹងគឺសេវាពេទ្យក៏វាល្អនៅស្រុកយើងមិនចាំទៅប្រទេសក្រៅទេក៏ល្អដែរនៅស្រុកខ្មែរ។